នៅក្នុងនីតិប្រតិកម្មអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីក្រុមហ៊ុនអូសថអាស្ត្រាហ្សេណាកាបានប្រកាសផ្អាកការសាកល្បងវ៉ាក់សាំងបង្ការកូវីដ-19ជំនាញព័ត៌មាននេះយឺមានបានអន្តរការគុំពីគួយគុនធារាជម្រាបសួរគុនធារាសួស្តីសុផាន់គុនធារាតើមានហេតុផលអ្វីខ្លះដែលបានជំរុញឲ្យក្រុមហ៊ុនអូសថអាស្ត្រាហ្សេណាកានឹងសម្រេចផ្អាកការសាកល្បងវ៉ាក់សាំងបង្ការជំងឺកូវីដ-19ដែលក
នឹងជំងឺនេះដែរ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 នឹ
អ្នកជំនាញផ្នែកវិទ្យាសាស្ត្របានថ្លែងថានៅពេលដែលមានភាពមិនប្រក្រតីណាមួយកើតឡើងក្នុងពេលសាកល្បងវ៉ាក់សាំង AstraZeneca ត្រូវចាប់ផ្ដើមព្រមនៅនីតិវិធីពិនិត្យនិងផ្ទៀងផ្ទាត់រួចសម្រេចផ្អាកការសាកល្បងវ៉ាក់សាំងព្រមៗទោះក្នុងដំណាក់កាលណាមួយក៏ដោយ ការសម្រេចផ្អាកការសារល្បងនេះសម្ព័ន្ធគឺដើម្បីអនុញ្ញាតឲ្យគណៈកម្មាធិការឯករាជ្យមួយផ្ដើមសិក្សាពិនិត្យលើទិន្នន័យសុវត្ថិភាពគួរបញ្ជាក់ថាវ៉ាក់សាំងបង្ការកូវីដ-19របស់ក្រុមហ៊ុនឱសថ អតិថាតើជំងឺដែលមិនអាចបញ្យល់បាននៅលើអ្នកស្ម័គ្រចិត្តជាវ៉ាក់សាំងជាជនជាតិអង់គ្លេសរូបនោះបានកើតឡើងយ៉ាងដូចម្តេចពេលណានឹងថានៅក្រោយការចាក់វ៉ាក់សាំងបានប៉ុន្មានថ្ងៃឬមួយក៏ថាតើវត្តមានជំងឺដែលមិនអាចបញ្យល់បាននោះមានជាប់ពាក់ព័ន្ធនឹងវ៉ាក់សាំងឬអត់ក្រុមហ៊ុនអូសថអាស្ត្រាហ្សេនីការបស់អង់គ្លេសមិនចង់ធ្វើអត្ថាធិប្បាយអ្វីលើជំងឺដែលបានលេចឡើងលើអ្នកស្ម័គ្រចិត្តចាក់វ៉ាក់សាំ
ដែលអ្នកស្ម័គ្រចិត្តចាក់វ៉ាក់សាំងកំពុងមាននៅពេលនេះ គឺការរលាកខួចឆ្អឹងខ្នងទោះជាយ៉ាងនេះក្តីការពិតយ៉ាងណានោះគេត្រូវរងចាំចម្លើយបកស្រាយពីក្រុមហ៊ុនឱសថអាស្ត្រាហ្សេនេកាសព្វ័នចាតើគេអនុញ្ញាតបានទេថាក្រោយការប្រកាសរបស់ក្រុមហ៊ុននេះក្តីសង្ឃឹមមានវ៉ាក់សាំងបង្ការកូវីដ-19នៅមុនបំណាឆ្នាំ2020នឹងតើមិនអាចទៅរួចទេមែនទេចា ពីបាទផ្ដល់ចម្លើយមួយច្បាស់លាស់សុភ័ណ្ឌពោះចូលគំភ្លេចថាបេតិជនវ៉ាក់សាំងបង្ការជំងឺកូវីដ-19មិនមែនមានតែក្រុមហ៊ុនអសតអាស្ត្រាហ្សេនេការបស់ប្រទេសអង់គ្លេសមួយទេពោលមានជិត200នៅទូទាំងពិភពលោកដោយមានក្រុមហ៊ុនអសតខ្លះកំពុងបោះជំហានលឿនជាងក្រុមហ៊ុនអសតខ្លះទៀត គួរបញ្ជាក់ថាក្នុងចំណោមក្រុមហ៊ុនអសតទាំង700រោគវ៉ាក់សាំងបង្ការកូវីដ-19មានតែមួយចំនួនតូចប៉ុណ្ណោះដែលបានឈានដល់ការសាកល្បងដំណាក់កាលទី3ដោយចាក់លឺអ្នកស្ម័គ្រចិត្តដោយយ៉ាងក្រុមហ៊ុនអសតអាស្ត្រាហ្សេនេកាពេលនេះមួយវិញទៀតនិងបើធៀបនឹងវ៉ាក់សាំងរបស់ក្រុមហ៊ុនអសតផ្សេងវ៉ាក់សាំងរបស់ក្រុមហ៊ុនអាស្ត្រាហ្សេនេកាត្រូវបានអង្គការសុខភាពពិភពលោកចាត់ទុកជាវ៉ាក់សាំង បង្ការកូវីដ-19នាំមកគេក្នុងលោកនឹងមានការអភិវឌ្ឍលឿនជាងគេគួរបញ្ជាក់ថាក្រុមហ៊ុនអសតអាស្ត្រាហ្សេនេកាបានសារល្បងវ៉ាក់សាំងបង្ការកូវីដ-19សម្រាប់ដំណាក់កាលទី3ដែលជាដំណាក់កាលចុងក្រោយនៅក្នុងប្រទេសជាច្រើននិងទៅលើអ្នកស្ម័គ្រចិត្តរាប់ពាន់នាក់ដូច្នេះគេត្រូវរងចាំមើលថាតើអ្នកស្ម័គ្រចិត្តផ្សេងទៀតអាចនឹងមានលេចនៅជំងឺដូចអ្នកស្ម័គ្រចិត្តម្នាក់ជាជនជាតិអង់គ្លេសនោះឬអត់ វាអាចថាជំងឺដែលអ្នកស្ម័គ្រចិត្តចាក់វ៉ាក់សាំងជូនជាតិអង់គ្លេសកំពុងមានពេលនេះមិនជាប់ពាក់ព័ន្ធនឹងការសារល្បងវ៉ាក់សាំងបើដូច្នេះមែននោះក្តីសង្ឃឹមមានវ៉ាក់សាំងបង្ការកូវីដ-19នៅមុនដំណាក់ឆ្នាំ2020អាចបន្តមាន ទោះជាយ៉ាងនេះក្តីតម្លៃពាក្យហ៊ុនរបស់ក្រុមហ៊ុនអសតអាស្ត្រាហ្សេនេកាបានដាំក្បាលចុះជិត1%នៅផ្សារពាក្យហ៊ុននៅក្នុងទីក្រុងឡុង ចំណែកក្រុមហ៊ុនអសតផ្សេងទៀតដែលកំពុងស្រាវជ្រាវរោគវ៉ាក់សាំងបង្ការកូវីដ-19ដែរដូចជាក្រុមហ៊ុនបារាំងសាណូហ្វីឬក្រុមហ៊ុនអាមេរិកម៉ូដេណាបានស្គាល់តម្លៃភាគហ៊ុនរបស់ខ្លួនស្ទុះឡើងសព្វ័ន
ទឹករីច្រើនគឺមានសព្វ័នព្រោះជាងពេលណាណាទាំងអស់ការស្វែងរកថ្នាំព្យាបាលពិសេសថ្នាំវ៉ាក់សាំងបង្ការជំងឺកូវីដ-19ឲ្យបានមុនគេមិនមែនត្រឹមតែជាអតិភិបរបស់ក្រុមហ៊ុនឱសថប៉ុណ្ណោះទេតែវាក៏ជាអតិភិបរបស់ប្រទេសដែលមានក្រុមហ៊ុនឱសថហូដែរទន្ទឹមគ្នានេះនឹងក្រៅពីទម្លាក់លុយអឺរ៉ុបសព្វ័នលៀនដុល្លារទៅឲ្យក្រុមហ៊ុនឱសថរបស់ខ្លួនដើម្បីពន្លឿនការស្រាវជ្រាវវ៉ាក់សាំងបង្ការកូវីដ-19
ការប្រកួតប្រជែងវិជ្ជាសាស្ត្រកំពុងទទួលឥទ្ធិពលពីការប្រកួតប្រជែងនយោបាយឬនិយាយស្រួលយល់ក្រុមហ៊ុនឱសថកំពុងទទួលគម្រាមនយោបាយដើម្បីពន្យារការស្វែងរកវ៉ាក់សាំងក្នុងល្បឿនមួយខុសពីធម្មតាតើផលវិបាកដែលក្រុមហ៊ុនឱសថAstraZenecaកំពុងជួបប្រទះពេលនេះបានកើតចេញពីភាពតក់ក្រហល់ចង់ចេញវ៉ាក់សាំងឲ្យបានមុនគេឬយ៉ាងណា មានតែAstraZenecaមួយគត់ដែលអាចឆ្លើយនឹងសំណួរនេះបានយ៉ាងណាក៏ដោយក្រុមហ៊ុនឱសថផ្សេងទៀតមិនបានមើលស្រាលចំពោះលទ្ធផលដែលAstraZenecaបានទទួលពេលនេះទេនឹងថាពួកគេចាប់ផ្ដើមពិនិត្យមើលឡើងវិញលើវ៉ាក់សាំងដែលពួកគេកំពុងធ្វើនិងត្រៀមយកទៅសាកល្បង ចំណែកនៅថ្ងៃអង្គារទី8កញ្ញាប្រធានក្រុមហ៊ុនឱសថចំនួន9នាក់ដែលកំពុងស្រាវជ្រាវវ៉ាក់សាំងបង្ការកូវីដ-19បានចុះត្រីការឬកិច្ចសន្យាមួយពីការគោរពស្តង់ដារវិជ្ជាសាស្ត្រនិងវិទ្យាសាស្ត្រឲ្យបានត្រឹមត្រូវនៅក្នុងនីតិវិធីនៃការផលិតវ៉ាក់សាំងបង្ការកូវីដ-19ណាសព្វ័នអរគុណគុនធីរ៉ាចំពោះបានអន្តរាគមន៍នៅថ្ងៃនេះ